4 ចំណុចលើរាងកាយច្រើនជាមនុស្សគ្មានសំណាងរឿងលុយកាក់និងស្នេហាតាមក្បួនអរិយវិទ្យាលក្ខណៈរបស់មនុស្សគឺមានផ្សារភ្ជាប់ទៅនឹងជីវិតជោគវាសនានៅពេលអនាគតតាមរយៈលក្ខណៈទូទៅទាំង 4 ដោយបានបង្ហាញនៅក្នុងវីដេអូនេះបានបង្ហាញថាពួកគេជាមនុស្ស ពិបាកនឹងខ្លាយជាអ្នកមានទៅថ្ងៃអនាគតបើទោះបីខំប្រឹងខ្លាំងប៉ុណ្ណាក៏សំណាងមិនសូវមានឡើយដូច្នេះចង់ដឹងថាតើបួនចំណុចដែលមាននៅលើរាងកាយមាននៅកន្លែងណាខ្លះទៅសូមបន្តទស្សនាទាំងអស់គ្នាទី1ច្រមុះបាក់ខ្ទង់បើអ្នកមានទម្រង់ច្រមុះបែបនេះត្រូវបានគេចាមកថារមែងជាមនុស្សដែលពិបាកនឹងសល់ទ្រព្យក្នុងដៃ នោះនេះធ្វើការរហូតលែងឃើញសល់លុយក៏មានក៏ដោយសារតែការចំណាយច្រើនហើយមិនសូវចេះសន្សំទុកដាក់នោះទេទី2ត្រជាករាងក្រពិតអ្នកដែលមានត្រជាករាងក្រពិតចូលក្នុងមិនសូវបើកគឺរមែងជាមនុស្សដែលទទួលបន្ទុកច្រើនក្នុងជីវិតមនុស្សនេះ រកបានច្រើនប៉ុណ្ណាក៏មើលមិនឃើញក្តីសុខសម្រាប់ខ្លួនឯងនោះដែរព្រោះទ្រព្យសម្បត្តិត្រូវចែកទៅគ្រប់ច្រកយ៉ាងណារហូតដល់ក្រោយអាយុ 40 ឆ្នាំទើបនោះនេះអាចរស់នៅបានសុខស្រួលបន្តិចទី3ញញឹមចេញអញ្ចាញមនុស្សដែលមានស្នាមញញឹមចេញអញ្ចាញគឺតែងតែជាមនុស្សដែលមិនងាយជោគជ័យទាំងរឿងលុយកាក់និងស្នេហាក៏ដោយសារតែមនុស្សនេះទម្លាប់លះបង់ ឲ្យអ្នកដតីអស់ពីខ្លួនពេកទី4ម្រាមដៃបិទមិនជិតចន្លោះម្រាមដៃដោយបានបង្ហាញនៅក្នុងរូបនេះដៃគេទូទៅគឺបិទជិតតែបើអ្នកនៅសល់ចន្លោះឃើញបើកនោះច្រើនតែជាមនុស្សដែលរកលុយមិនសូវបានហើយមានចរិតខ្ជះខ្ជាយចូលចិត្តដើរហើរច្រើនទិញនេះទិញនោះឥតឈប់ឈរជារួមជាមនុស្សចូលចិត្តបង្ហាញសម្ភារៈនិយមដោយសារហេតុផលនេះ ទើបនាំឲ្យពួកគេបានតែមួយរស់មួយរស់ប៉ុណ្ណោះហើយមិនសូវសល់លុយពេលចាស់ទៅឡើយជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមាននៅចំណុចទាំង 4 និយាយបានថាអ្នកគឺជាមនុស្សពិបាកនឹងក្លាយជាអ្នកមានទៅថ្ងៃអនាគតបើទោះបីខំប្រឹងខ្លាំងប៉ុណ្ណាក៏សំណាងមិនសូវមានឡើយ